់តែមានវ័យជាង7ខែសោះឆូលីកូនប្រុសរបស់អោស្គុនកញ្ញាគឺគួរឲ្យខ្នាញ់ខ្លាំងណាស់តាំងពីរៀបអភិភិពានឹងទទួលបានកូនប្រុសម្នាក់ដ៏គួរឲ្យស្រឡាញ់រួចមកតារាចម្រៀងជួមុខនៅនាងអោស្គុនកញ្ញាហាក់កាន់តែទទួលបានការចាប់អារម្មណ៍ពីជីវិតគ្រួសាររបស់នាងដោយនៅក្នុងនោះមហាជននិងអ្នកគាំទ្រជាច្រើនក៏តែងតែចង់ដឹងពីជីវិតឯកជនដ៏មានសុភមង្គលរបស់តារាស្រីរូបនេះផងដែរម្យ៉ាងវិញទៀតអ្វីដែលកំពុងតែធ្វើឲ្យមហាជនលើកឡើងនោះគឺកូនប្រុសដ៏គួរឲ្យស្រឡាញ់របស់អោស្គុនកញ្ញាដែលទើបតែមានអាយុជាង7ខែសោះតែទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងនៅលើបណ្ដាញសង្គម Facebook ជារឿយៗនៅនាងអោស្គុនកញ្ញាតែងតែបង្ហោះរូបភាពនិងវីដេអូរបស់កូនប្រុសនាងដែលមានឈ្មោះថាអឹងបញ្ញបុត្រហៅឆូលីនៅលើ page Facebook ផ្ទាល់របស់នាងនិង page របស់អូនឆូលីដែលទទួលបានការ like និង share យ៉ាងច្រើនតែម្ដងរូបភាពនិងវីដេអូរបស់ឆូលីជាច្រើនគឺបានធ្វើឲ្យមហាជនអ្នកគាំទ្រខ្នាញ់អើសែនខ្នាញ់នៅសកម្មភាពរបស់កូនតូចអោស្គុនកញ្ញាដែលទើបតែមានអាយុជាង7ខែសោះក៏ប៉ុន្តែចេះនោះចេះសូម្បីតែប្រហែលថ្ងៃមុនអ្នកម៉ាក់របស់ឆូលីបានយកឆូលីទៅកាត់សក់ក៏គ្មានរើសូម្បីតែបន្តិចគឺដូចមនុស្សធំចឹងហើយនៅពេលដែលយកទៅកំសាន្តនៅកន្លែងណាក៏ដោយក៏មើលទៅឆូលីមិនធ្វើទុកម៉ាក់ប៉ាទាល់តែសោះម្យ៉ាងវិញទៀតបើនិយាយពីរូបរាងវិញគឺកាន់តែគ្រឹបទៀតគឺអាយុទៅតែ7ខែទេក៏ប៉ុន្តែឆូលីដុសថ្មិញខាងក្រោមនិងមានគីឡូរហូតទៅដល់ជាង11គីឡូឯណោះចាប់មកមកបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានខ្លីទី1នេះគឺតកតងទៅនឹងកូនប្រុសរបស់អោស្គុនកញ្ញាចាយើងឃើញថាទើបតែមានអាយុជាង7ខែសោះក៏ប៉ុន្តែពិតជាមានរូបរាងមុខមាត់គួរឲ្យខ្នាញ់ខ្លាំងមែនទែនតែម្ដងចាដោយដែលពុកម៉ែបងប្អូនទាំងអស់គ្នាបានទស្សនារូបភាពនេះហើយចាមើលទៅឡើងទៅលុកទៅលុនចាគួរឲ្យខ្នាញ់ខ្លាំងណាស់ចា៎ហើយសម្រាប់ព័ត៌មាននេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចា៎នាងខ្ញុំសូមបង្ហាញរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានសម្ដាប់នឹងទស្សនាព័ត៌មានទី2ជាបន្តទៀតចា៎សូមស្វាគមន៍មកកាន់ព័ត៌មានទី2ជាបន្តទៀតចា៎សម្រាប់ព័ត៌មានទី2នេះវិញគឺតកតងទៅនឹងនេះជាសម្ដីឪពុកដេវីតពេលឃើញកូនបំពោះនាកមុនពេលជាប្រសង់គ្រប់យ៉ាងពិតជាការពិតមែនគឺតារាចម្រៀងប្រុសងួនច័ន្ទដេវីតហៅជីដេវីតពិតជាសាងភ្នួសនៅវត្តអារាមតាមអ្វីដែលแฟนៗបានឃើញកាលពីថ្ងៃមិញតែមិនដឹងយ៉ាងណាពេលនេះវីដេអូបំពោះនោះក៏បានលុបចោលទៅវិញតែកាលពីប្រហែលម៉ោងមុនលោកបាយជាបង្ហោះជាថ្មីតែមានរយៈពេលខ្លីតែប៉ុណ្ណោះនៅក្នុងនោះកាលពីប្រហែលម៉ោងមុននេះដែរតារាស្រីទេពប្រឹកដែលជាគូស្នេហ៍យ៉ាងស័ក្តិសមបំផុតជាមួយលោកងួនច័ន្ទដេវីតគឺបានធ្វើការបង្ហោះនៅរូបថតមួយសន្លឹកនៅក្នុងសភាពជាបំពោះនាកដើម្បីคลายខ្លួនជាព្រះសង្ឃនៅក្នុងពេលឆាប់ៗនេះជាពិសេសរូបថតមួយសន្លឹកបើគិតមកទល់នឹងពេលនេះគឺមានអ្នកចុច like រហូតទៅដល់ 700K ដែលជារឿងមួយនឹកស្មានមិនដល់មានអ្នកចុចលឿននិងច្រើនដល់ថ្នាក់នឹងតែបើគិតឲ្យដល់ទៅរូបភាពមួយនេះពិតជាកម្រនឹងបានឃើញហើយក៏ស្រមៃមិនដល់ផងដែរថាលោកងួនច័ន្ទដេវីតមានចិត្តជ្រះថ្លាបួសនាកដើម្បីជាព្រះសង្ឃយ៉ាងដូចនេះសោះអ្វីដែលកាន់តែសំខាន់ឪពុកបង្ការរបស់លោកងួនច័ន្ទដេវីតក៏មានវត្តមានហើយជាអ្នកកោសក់កូននៅផ្ទាល់ដៃហើយជាពិសេសលោកអ៊ំក៏បានបង្ហោះរូបនិងសរសេរសារយ៉ាងមានអត្ថន័យថាកូនសំឡាញ់ពុកពុកមានមោទនភាពហួសបរិយាយក្នុងនាមជាពុទ្ធសាសនិកដ៏ឧត្តមសូមឲ្យកូនបានស្ងប់នៅក្នុងពុទ្ធអាវាទយ៉ាងណាមិញគេមិនទាន់ដឹងពិតប្រាកដដែរថាតើលោកនឹងបួសប្រមាណវស្សានោះទេព្រោះថាលោកធ្លាប់និយាយថាលោកនឹងទៅយូររួចផ្ដែផ្ដាំទេពព្រឹកដែលជាសង្សារឲ្យចេះមើលថែខ្លួននិងបុគ្គលិកជាដើមឲ្យរៀបចំការងារពេលដែលលោកមិននៅដូច្នេះអាចសម្គាល់និងដឹងបានថាមិនមែនលោកទៅមួយផ្លែទេអាចបួសនៅក្នុងរយៈពេលយូរផងដែរច
ចាបងប្អូនបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី2នេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចានេះខ្ញុំសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានស្ដាប់ក៏ដូចជាទេសនាព័ត៌មានទី3ដែលជាព័ត៌មានបន្តទៀតចាសូមស្វាគមន៍មកកាន់ព័ត៌មានទី3ជាបន្តទៀតចាសម្រាប់ព័ត៌មានទី3នេះវិញគឺតកតងទៅនឹងអាយុ35ឆ្នាំហើយតារាប្រុសថៃលោកវ៉ែសកលវត្តដែលជាមិត្តប្រុសរបស់កញ្ញាបេឡារ៉ានីនៅតែជាគ្រាប់ពេជ្រប្រចាំស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ7ប្រជាប្រិយភាពរបស់តារាសម្ដែងជើងចាស់លោកវ៉ែសកលវត្តកាន់តែហក់ច្រើនឡើងពីមួយថ្ងៃទៅមួយថ្ងៃដោយខ្សែភាពយន្តទាំងចាស់ទាំងថ្មីរបស់លោកគឺនៅតែទទួលបានការគាំទ្រយ៉ាងច្រើនពីសំណាក់ទស្សនិកជនបើទោះបីជាបច្ចុប្បន្នមានសិល្បៈសកលក្រោយក្រោយបានរះយ៉ាងច្រើនស្កេះស្កាស់ទាំងស្អាតនិងសង្ហាក៏ដូចជាពោពេញទៅដោយសមត្ថភាពសម្ដែងក៏ដោយប្រលោកសិល្បៈច្រើនឆ្នាំសង្សារសម្ពចិត្តរបស់តារាស្រីបេឡារ៉ានីរូបនេះក៏ចាស់ខែចាស់ថ្ងៃមានបទពិសោធន៍មិនតិចនោះទេនៅក្នុងវិស័យមួយនេះក៏ប៉ុន្តែរហូតមកទល់នឹងពេលនេះនៅក្នុងវ័យ35ឆ្នាំលោកវែគឺនៅតែក្តោបបានដំណែងជាគ្រាប់ពេជ្រដ៏សំខាន់ប្រចាំស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍លេខ7ដដែលវ័យជ្រេបន្តិចតែភាពសង្ហានិងភាពប៉ិនប្រសប់របស់កម្ពូតារាប្រុសលោកវែគឺធ្វើឲ្យលោកនៅតែអាចឈរជើងក្នុងដំណែងជាតួឯកនិងមានខ្សែភាពយន្តសម្ដែងជាប់គ្នាជាហោហែផងដែរជាពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី3ដែលតកតងទៅនឹងលោកវ៉ែសកលវត្តចានៅពេលនេះគឺបានឈានដល់ទីបញ្ចប់ហើយចានេះខ្ញុំសូមនាំអរំពុកម៉ែបងប្អូនទាំងអស់គ្នាទៅតាមដានស្ដាប់ក៏ដូចជាទេសនាព័ត៌មានទី4ដែលជាព័ត៌មានចុងក្រោយចាសសូមស្វាគមន៍មកកាន់ព័ត៌មានទី4ដែលជាព័ត៌មានចុងក្រោយចាសម្រាប់ព័ត៌មានទី4នេះគឺតកតងទៅនឹងតារាចម្រៀងលោកខែមជួយឃោសនាឲ្យលោកថៅកែតារាចម្រៀងលោកខែមដែលជាអ្នកចម្រៀងរបស់ផលិតកម្មកាឡាក់ស៊ីនវត្រានោះមិនត្រឹមតែធ្វើឲ្យគេចាប់អារម្មណ៍តាមរយៈបទចម្រៀងថ្មីៗរបស់ខ្លួននៅត្រនំថ្មីនេះទេក៏ប៉ុន្តែអតីតតារាចម្រៀងថោនរូបនេះថែមទាំងមានថ្មីមាត់យ៉ាងជំនាញតែម្ដងឃោសនាគម្រោងលំនៅឋានថ្មីរបស់ថៅកែខ្លួនគឺលោកអង្ញាលេងនវត្រាដែលបើកលក់ផ្ទះល្វែងបង់ត្រឹមតែ78ដុល្លារនៅក្នុងមួយខែសម្រាប់អ្នកមានប្រាក់កក់និងបង់199ដុល្លាររំលោះសុទ្ធដោយមិនត្រូវការប្រាក់កក់ប្រាក់ចំណូលនិងឯកសារអ្វីទាំងអស់អ្នកចម្រៀងសំនៀងស្អររូបនេះថាផ្ទះនោះមានតម្លៃត្រឹមតែ19,800ដុល្លារដែលមានទំហំ 4.1 ម៉ែត្រ x 12ម៉ែត្រមានបន្ទប់គេង2បន្ទប់ទឹក1ហើយគ្រឹះអាចឡើងរហូតទៅដល់3សន្លឹកលោកថាមានជម្រើសជាច្រើនទៀតដែលអតិថិជនអាចទិញផ្ដាច់ឬបង់រំលោះជាច្រើនដំណាក់កាលហើយទីតាំងកាន់តែអំណោយផលដោយអតិថិជនគឺអាចមានជម្រើស4ផ្លូវគឺទី1ចេញពីផ្លូវ60ម៉ែត្ររង្វង់មូលគួរស្រូវឆ្ពោះមកផ្លូវជាតិលេខ3បត់ឆ្វេង2គីឡូជម្រើសទី2តាមផ្លូវជាតិលេខ3បង្គោលគីឡូលេខ26ជម្រើសទី3ចេញពីចំការដងតាមព្រៃសរដល់វត្តស្លែងបាត់ឆ្វេងនិងជម្រើសទី4ចេញពីស្តុបទួលពងរតាមផ្លូវ50ម៉ែត្រកាត់បរិយសន្តិភាព2ដល់ផ្លូវជាតិលេខ3បាត់ឆ្វេងតាមបណ្ដោយផ្លូវជាតិលេខ3រហូតដល់បង្គោលគីឡូលេខ26តារាចម្រៀងលោកខែមធ្លាប់ប្រាប់ថាទំនាក់ទំនងរវាងលោកនិងម្ចាស់ផលិតកម្មកាឡាក់ស៊ីនវត្រាគឺលោកអង្ញាលេងនវត្រាបានរាប់អានគ្នាជាយូរណាស់មកហើយគឺដូចជាបងប្អូនចឹងដែលឡាយពេលដែលចូលជ្រកនៅត្រនំលោកអង្ញានេះគេឃើញថាលោកខែមត្រូវបានផលិតកម្មតម្រូវឲ្យចាប់ដៃគូជាមួយតារាចម្រៀងស្រីវ័យក្មេងគឺកញ្ញាតាន់ច័ន្ទសីមាឆ្លើយឆ្លងគ្នាដូចជាបាត់ការស្រឡាញ់ដែលខ្វះជាតិស្ករនិងបាត់សមមួយពេលមកជាដើមចាប់ពុកម៉ែបងប្អូនទាំងអស់គ្នាចាសម្រាប់ព័ត៌មានទី4ដែលតកតងទៅនឹងតារាចម្រៀងលោកខែមចានៅពេលនេះគឺបានឈានដល់ទីបញ្ចប់តែប៉ុណ្ណេះហើយចានេះខ្ញុំសូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានស្ដាប់ក៏ដូចជាទេសនានៅរាល់ព័ត៌មានទាំងអស់ដែលចេញពី Channel របស់នាងខ្ញុំច
ចាហើយនឹងខ្ញុំក៏សូមខន្តីអភ័យទោសផងដែរប្រសិនបើនឹងខ្ញុំមានការអានក៏ដូចជាអត្ថាធិប្បាយនៅកន្លែងណាមួយមានកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនានោះចាក៏សូមពុកម៉ែបងប្អូនទាំងអស់គ្នាមេត្តាខន្តីអភ័យទោសដល់រូបនេះខ្ញុំផងចាក្នុងពេលនេះដែរនឹងខ្ញុំសូមអរគុណនិងសូមជម្រាបលា